សហរដ្ឋអាមេរិកសម្ដែងការព្រួយបារម្ភចំពោះការប្រយុទ្ធជាបន្តដែលបង្កគ្រោះថ្នាក់និងការបាត់បង់ជីវិតនៅតាមកន្លែងជាច្រើនតាមបណ្ដោយព្រំដែនប្រទេសកម្ពុជាថៃ។ លោក ម៉ាកូ រូប៊ីអូ រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានគូសបញ្ជាក់ថា សហរដ្ឋអាមេរិកមានការព្រួយបារម្ភចំពោះការប្រយុទ្ធជាបន្តដែលបង្កគ្រោះថ្នាក់និងការបាត់បង់ជីវិតនៅតាមកន្លែងជាច្រើនតាមបណ្ដោយព្រំដែនប្រទេសកម្ពុជាថៃ នេះបើយោងតាមប្រភពព័ត៌មានពីស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានាព្រឹកថ្ងៃ10ខែធ្នូឆ្នាំ2025នេះ។ ប្រភពដដែលបានបន្តថា សហរដ្ឋអាមេរិកទទូចជាខ្លាំងឲ្យបញ្ចប់ជាបន្ទាន់នូវអរិភាពនេះនិងការការពារជនស៊ីវិល ព្រមទាំងស្នើភាគីទាំងពីរឲ្យវិលត្រឡប់ទៅគោរពវិធានក្នុងការកាត់បន្ថយភាពតានតឹងដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងកូឡាឡាំពួរថ្ងៃទី26ខែតុលា ដែលបានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីកម្ពុជានិងថៃ និងបានធ្វើជាសាក្សីដោយប្រធានាធិបតីអាមេរិក ដូណាល់ ត្រាំ និងនាយករដ្ឋមន្ត្រីម៉ាឡេស៊ី អ៊ីនវ៉ា អ៊ីនប្រាហ៊ីម។